បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមកធ្វើការអធិប្បាយការប្រកួតមួយគូរវាងបង្គោលក្រហមផលស៊ីឡុងដែលទៅជាក្មួយរបស់កីឡាករផលសុភ័ណ្ឌប្រកួតជាមួយនឹងកីឡាករថៃផេតមេកឡេកបាទទឹកទី1ក៏ឈានចូលមកដល់ហើយតាក់ទី1ក៏បានចាប់ផ្ដើមមកដល់ហើយពុកម៉ែបងប្អូនទាំងអស់គ្នាចាំមើលថាផលស៊ីឡុងគេល្អដូចពូរបស់គេផលសុភ័ណ្ឌឬអត់តាត់ស្ដាំមកជើងធាក់ឆ្វេងមកជើងផលស៊ីឡុងសងស្ដាំធាក់មកជើងមកវិញអាយ៉ាចូលមកស្វាគមន៍គ្នាម៉ាត់ឆ្វេងមួយរបស់កីឡាករថៃតាត់ស្ដាំខាងក្រៅមួយថៃខាវឆ្វេងកីឡាករថៃចាប់ជ្រៀកគ្នាជាប់ស៊ីឡុងចាប់គ្រៀកគ្នាជាប់ជាមួយបណាកីឡាជង្គង់បានមុនបោះជង្គង់មួយម្នាក់តែថៃកាច់អូយកាច់ដួលចង្កាប់ថ្ងៃលេបកគោខៀវនេះល្អរបស់គេបាទចូលមកវាយប្រាយហ្មងទឹកទី1ដរិចឆ្វេងផលស៊ីឡុងបត់កែងស្ដាំផលស៊ីឡុងអាយអើយប្រុងបត់ឲ្យឆ្វេងមួយទៀតទាត់ស្ដាំខាងក្រៅមួយរបស់ផេតឡេតដរិចឆ្វេងផលស៊ីឡុងធាក់ឆ្វេងផលស៊ីឡុងខាវឆ្វេងមួយរបស់ផេតឡេតក្រូសេមឆ្វេងស្ដាំមួយផេតឡេតទាត់ស្ដាំផលស៊ីឡុងទាត់ឆ្វេងផលស៊ីឡុងស៊ីឡុងច្រត់អីសៃឲ្យឆ្វេងមួយទាត់ស្ដាំសងវិញផតស៊ីឡុងមានកម្ពស់ខ្ពស់ជាងកីឡាករថៃទាត់ស្ដាំមកជើងទាត់ស្ដាំសងវិញ2ជើង3ជើងរបស់កីឡាករថៃបោះជង្គង់ស្ដាំទាត់មកជើងទៀតបោះជង្គង់ឆ្វេងស៊ីឡុងសងមកវិញអាយ៉ាកីឡាករថៃនេះចេញមកដូចរៀងស្វាហាប់បោះជង្គង់ស្ដាំមួយស៊ីឡុងណែនធាក់ស្ដាំមកជើងទៀតពេញកាពះធ្លាយកាពះបាត់លត់ច្រត់អសីឲ្យឆ្វេងមួយទៀតស្ទុះចូលបត់កែងត្រង់នេះបាំងអាញាកដាលតិចមិញកីឡាករថៃដូចខ្លាហានឆ្វេងស្ដាំទាត់ឆ្វេងរបស់ស៊ីឡុងស្ទុះចូលដរិចឲ្យឆ្វេងមួយរបស់កីឡាករថៃទាត់ស្ដាំមកជើងបងសំណាញ់របស់ផលស៊ីឡុងផលស៊ីឡុងតាមច្រត់អីសៃមកជើងដាច់ផ្ងាផេតឡេតស៊ូចូលឆ្វេងស្ដាំតែត្រូវម៉ាត់ស្ដាំរបស់ផលស៊ីឡុងមកវិញដែរទាត់ស្ដាំខាងក្រៅមួយស៊ីឡុងស៊ីឡុងតាមម៉ាត់ឲ្យស្ដាំមួយទាត់ឲ្យស្ដាំមួយកញ្ចឹងក៏ទាត់ឲ្យឆ្វេងមួយទៀតចាប់ជើងជាប់សងមកជើងមកវិញក៏ត្រូវដួលខ្លួនឯងកីឡាករថៃផេតឡេតអាយូយទឹកទី1វាយអីវាយយ៉ាងហ្នឹងអាកូនបើដរិចអាឆ្វេងមួយស៊ីឡុងធាក់អាឆ្វេងមួយទៀតរបស់ស៊ីឡុងក្មេងឯងក្មេងកាចចឹងឯងក្មេងឯងឈាមរាវឯងតាត់ឆ្វេងមួយជើងរអិលដួលបាត់ទៀតទៅហើយស៊ីឡុងព្យាយាមចាក់ជើងក្រោមនិងចាក់ធុងទឹកស៊ីឡុងនេះតាត់ស្ដាំមួយជើងផ្កាប់ចានតែកាលាក៏ថៃមិនអីខាវឆ្វេងតាត់ផ្កាប់ចានមួយជើងទៀតស្ដាំអាយ៉ាអាយ៉ាឆ្វេងស្ដាំរបស់ស៊ីឡុងតែត្រូវម៉ាត់ស្ដាំរបស់ផេតឡេតមកវិញទឹកទី1នៅសល់10វិនាទីចុងក្រោយប្រងធ្វើអីចេះស៊ីឡុងធាក់ស្ដាំបត់កែងស្ដាំអូយកន្លែងនេះអត្ថាធិប្បាយមិនទាន់2ស្នៀតម្នាក់ចប់ទឹកទី1បាទទឹកទី1បានបញ្ចប់ទៅហើយបងប្អូនឥឡូវទឹកទី2ក៏ឈានចូលមកដល់ទៀតហើយទឹកទី1មិញគាត់ណាគោះជួងភ្លាមប្រាវចាំមើលទឹកទី2ចាំមើលកាន់តែក្តៅជាងទឹកទី1ទៀតឬក៏យ៉ាងណាទល់ដៃគ្នាមួយទល់ដៃគ្នាមួយម៉ាត់ដរិចអាឆ្វេងមួយរបស់ស៊ីឡុងទៅលើក្បាលពោះផេតឡេតផេតឡេតខាយឆ្វេងម្ដាយម្នាក់
ផេឡេតនេះកំពស់ស្ទើរបន្តិចទាត់ឆ្វេងមកជើងរបស់ស៊ីឡុងប៉ុន្តែចិត្តអត់ស្ទើរដូចកំពស់ទេបាទស៊ីឡុងតាមឆ្វេងស្ដាំក្បាលពស់ប៉ុន្តែផេឡេតថយផុតធាក់ច្រត់អេសីអាស្ដាំមួយរបស់ស៊ីឡុងពេញដើមទ្រូងរបស់ផេឡេតទាត់អាក្រោមមកជើងឆ្វេងផេឡេតអត់ទាន់ចេញអាវុធទៅលើស៊ីឡុងវិញទេទឹកពីនេះឆ្វេងមួយទាត់ស្ដាំមួយទៀតរបស់ផេឡេតតែត្រូវស៊ីឡុងគេចផុតទាំងពីរស្នៀតស៊ីឡុងឆ្វេងស្ដាំទាត់ឆ្វេងមកជើងទៅលើផេឡេតចូលទះឆ្វេងម្ដាយរបស់ផេឡេតស៊ីឡុងទាត់ដាក់ឆ្វេងកាប់ចានមកជើងតែចូលឃុំរបស់ផេឡេតធាក់ឆ្វេងរបស់ស៊ីឡុងផេឡេតនេះគេចាំចេញមួយមួយយកច្បាស់យកធ្ងន់បងប្អូនឆ្វេងស្ដាំរបស់ស៊ីឡុងតែត្រូវសងអាឆ្វេងមួយរបស់ផេឡេតធាក់មកជើងឆ្វេងរបស់ស៊ីឡុងគ្រាគ្នាជាប់ត្រង់នេះក្រាញពវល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 បោះឆ្កងស្ដាំផេឡេតពវលពវលស៊ីឡុងធ្វើអីបានអត់អត់ទេលោកអាញាការ៉ាធ្វើអន្តរាគមចាប់អ្នកទាំងពីរមកកាន់កណ្ដាសង្វៀនពាក់កណ្ដាផ្លូវនៅទឹកទី2ស៊ីឡុងដើរចូលទាត់ឆ្វេងទាត់ឆ្វេងហើយក៏តាមទាត់ឆ្វេងចូលខាយឆ្វេងមកវិញម្ដាយមួយទៅមួយមកម្នាក់ទាត់ម្នាក់ម៉ាត់ទាត់ឆ្វេងមកជើងរបស់ផេឡេតស៊ីឡុងដរិចឆ្វេងម៉ាត់ស្ដាំទាត់មកជើងឆ្វេង3ស្នៀតរបស់ស៊ីឡុងម៉ាត់ដរិចឆ្វេងមួយទៀតផេឡេតធ្វើតែមិនដឹងម៉ាត់ដរិចឆ្វេងម៉ាត់ស្ដាំរបស់ស៊ីឡុងឆ្វេងម្ដាយម្នាក់ទាត់ស្ដាំកញ្ចឹងករបស់ស៊ីឡុងទៅលើផេឡេតបោះជង្គង់ស្ដាំស៊ីឡុងគ្រាគ្នាជាប់គ្រាគ្នាជាប់បោះជង្គង់ស្ដាំស៊ីឡុងស៊ីឡុងនេះល្អគ្រប់គ្រឿងល្អគ្រប់គ្រឿងមិនចាញ់ពូគេទេបាទចាំមើលអនាគតចង្វាក់វាយក៏ស្តៀងពូរបស់គេផលសុភ័ណ្ឌដែរស៊ីឡុងនេះទាត់ឆ្វេងបោះជង្គង់ស្ដាំទាត់ឆ្វេងបោកកែងស្ដាំមួយទៀត4ស្នៀតតែហាឆ្វេងមួយទាត់ឆ្វេងបុកកណោតដាក់ស្ដាំមួយស៊ីឡុងស៊ីឡុងច្រត់អីសៃមកជើងស្ដាំខាឆ្វេងម៉ាត់ស្ដាំទាត់ឆ្វេងរបស់ស៊ីឡុង3ផ្លែទៅលើផេឡេតផេឡេតអត់ទាន់មានអីសងលើស៊ីឡុងវិញទេខាឆ្វេងឆ្វេងម្ដាយម្នាក់ទាត់ស្ដាំផេឡេតខាងក្រោមស៊ីឡុងថាម៉ៃមីបញ្ហាទាត់ស្ដាំមកជើងចាក់ខាងក្រោមចង់ឈឺជើងខ្ញុំជើងទៅនៅផេឡេតទាត់ស្ដាំមកជើងទៀតផេឡេតដូចចង់រឹងជើងទាត់អាឆ្វេងមកជើងទៀតផលស៊ីឡុងជូតជើងបន្តិចជូតជើងបន្តិចស្ទុះចូលដរិចឆ្វេងម៉ាត់ស្ដាំក្បាលពោះដោដៃគ្នា2ដៃម្នាក់ដរិចឆ្វេងម្ដាយម្នាក់ក៏ចប់ទឹកទី2ម្ដងទៀតបាទពុកម៉ែបងប្អូនទឹកទី2បានបញ្ចប់ទៅទឹកទី3ក៏ឈានចូលមកដល់ Round 3អ្នកឲ្យទឹកចេញក្រៅចូលដៃគ្នាមួយចាំមើលស៊ីឡុងទឹកនេះធ្វើយ៉ាងណាទៅលើផេឡេតដល់ធាក់ឆ្វេងមកជើងស៊ីឡុងទាត់ស្ដាំផេឡេតខាងក្រោមមួយទាត់ស្ដាំខាងក្រោមស៊ីឡុងសងទៅវិញទាត់ឆ្វេងតែផេឡេតងើយផុតទាត់ស្ដាំមកជើងផេឡេតតែត្រូវច្រត់អេសីអាឆ្វេងយ៉ាងវិញចង់ដាច់ផ្ងាពីស៊ីឡុងមកវិញស្ទុះចូលម៉ាត់ឆ្វេងស្ដាំទាត់ឆ្វេងមួយទៀតរបស់ស៊ីឡុងស៊ីឡុងនេះគឺចេញទៅគឺ3ទៅ4ផ្លែបាទទាត់ស្ដាំចូលម៉ាត់ស្ដាំទាត់ស្ដាំសងមកវិញមួយទៅពីរម៉ោងខាវឆ្វេងមួយរបស់ផេឡេតចំដើមទ្រូងស៊ីឡុងស៊ីឡុងដរិចចូលស្ទាត់ជើងឆ្វេងខាងក្រោមមួយស្ទុះចូលខាវឆ្វេងខាវឆ្វេងសងវិញទាត់ស្ដាំមកជើងទៀតស៊ីឡុងអ្នកទាំងពីរនេះលេងចង្ងាយច្រើនលេងប្រយោលទាត់ស្ដាំរបស់ស៊ីឡុងធាក់ឆ្វេងរបស់ស៊ីឡុងផេឡេតតាមធាក់មកជើងច្រត់អីសៃដាច់ផ្ងា
ីឡុងនេះល្អមកឈុតទាំងធាក់ទាំងទាត់ទាំងម៉ាត់ទាំងកែងស្ទុះចូលស្ទុះចូលស៊ីឡុងដរិចឆ្វេងទាត់ឆ្វេងមកជើងទៀតស៊ីឡុងដឹកទី3ហើយទាត់ស្ដាំផេតឡេតតែចូលមិនចោះនឹងអាស្នៀតធាក់របស់ស៊ីឡុងទាត់ស្ដាំមកជើងរបស់ផេតឡេតតែត្រូវស៊ីឡុងធាក់ចំកចាប់ការពារបាទណែនពេញក្បាលបូស៊ីបាទឥឡូវលោកអាញាកដាសម្រួលផេតឡេសិនចោះទៅក្រោមហើយបាទឥឡូវកីឡាករថៃក៏បានឡើងមកលើសង្វៀនវិញហើយលោកអាញាកដាឲ្យបន្តការប្រកួតបាទទឹកទី3នៅសល់1នាទីជាងទៀតបាទធាក់ឆ្វេងមកជើងអុកគូតពីផលស៊ីឡុងទៅលើផេតឡេតទាត់មកជើងស្ដាំសងអាឆ្វេងស៊ីឡុងមកវិញទាត់មេស្របបាទត្រង់នេះឆក់ទាត់ឆ្វេងមកជើងទៀតស៊ីឡុងធាក់ច្រត់អីសៃមកជើងស៊ីឡុងច្រត់ចៃសៃអាស្ដាំមកជើងទៀតឆ្រាក់ឆ្វេងមកជើងទៀតស៊ីឡុងម្នាក់ទាត់ម្នាក់ម៉ាត់កែងផេតឡេតកែងស៊ីឡុងអាយយតាមស៊ីឡុងឆេវឆែធាក់ស្ដាំមកជើងចង់តាមវាយកែងបុកកែងមួយពីលើខត់ស៊ីឡុងតាមតាមបត់កែងស្ដាំស៊ីឡុងតែត្រូវគេកាច់ផ្ដួលបានអុយវាយញាប់ហ่าតាមតាមស៊ីឡុងជាប់បោះជង្គង់ក្លាក៏ថៃបត់កែងស្ដាំស៊ីឡុងបត់កែងស្ដាំស៊ីឡុងអត់ត្រូវពីផ្លែត្រូវក្លាក៏ថៃគេចផត់បត់កែងស្ដាំស៊ីឡុងទាត់ស្ដាំរបស់ក្លាក៏ថៃបោះជង្គង់ស៊ីឡុងបោះជង្គង់ស្ដាំស៊ីឡុងទៅវែងស៊ីឡុងតែត្រូវដួលខ្លួនឯងផេតឡេតផេតឡេតចង់ងេមងាមចង់ងេមងាមស៊ីឡុងធាក់ឆ្វេងមួយធាក់ឆ្វេងបោះបត់អាឆ្វេងបុកអាស្ដាំមួយទៀតកែងទាត់ជើងស្ដាំមកជើងគៀនជ្រុងបុកកែងស្ដាំទៅហើយលោកអាញាកណ្ដាលរាប់ផេតឡេតហើយបងប្អូនភ្ញាក់ថ្មិញបានហើយបញ្ចប់ការប្រកួតនេះត្រង់នេះរូបភាពយឺតៗមិញអត្ថាធិប្បាយអត់ទាន់សូមអធិស្ឋានបងប្អូនបត់កែងស្ដាំផត់អាផត់តែស្លាប់ស្លាប់អាមុននោះស្លាប់ស្លាប់តាំងពីអាមុននោះត្រង់នេះនេះបត់កែងស្ដាំនេះផត់ទេនេះត្រង់នេះត្រង់នេះអូអានេះអត់ត្រូវទេស្លាប់ស្លាប់តាំងពីអាមុននោះងេមងាមតាំងពីអាមុននោះបាទនេះរូបភាពយឺតយឺតរូបភាពយឺតយឺតដកដែរដែរនេះកែងឆ្វេងនេះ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 ច្រត់អីសៃមកជើងចំភក្ត្រាចង់វងវែងមកទៅហើយវងវែងធាក់ទុបកាត់បត់កែងឆ្វេងណែនបោកកែងស្ដាំពីលើមួយទៀតបាទនេះផលស៊ីឡុងបងប្អូនបាទបង្គោលក្រហមផលស៊ីឡុងផ្ដួលកីឡាករថៃផេតមេឡេតឲ្យសន្លប់នៅក្នុងទឹកទី3សន្លប់ហើយមានរបួសទៀតបាទបាទចំណាំមុខទុកបាទបងប្អូនកីឡាករវ័យក្មេងរបស់កម្ពុជាយើងទើបតែមានវ័យ16ឆ្នាំទេបាទបាទសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្្នេះបាទបងប្អូនជម្រាបលា